លោករនាងកញ្ញាជាទីមេត្រីពាក់ព័ន្ធទៅនឹងការប្រឡងប្រចាំជ្រើសរើសមន្ត្រីចាន់គពស់លេខទី12របស់សាឡាមភូមិមិនរដ្ឋបាលគឺបានឈានដល់វិញ្ញាសាសួរផ្ទាល់មាត់ហើយនៅថ្ងៃទី16ទី17ខែមករាឆ្នាំ2022នេះបន្តពីបញ្ចប់រិច្រិយក្នុងការប្រឡងសម្រាប់វិញ្ញាសាសរសេរទី1កាលពីចុងឆ្នាំកន្លងទៅនិងវិញ្ញាសាសរសេរទី2និងវិញ្ញាសាសរសេរលេខទី2កាលពីថ្ងៃទី10ខែមករា តាមការដឹងរបស់សាលាភូមិមន្ទីររដ្ឋបាលបានបង្ហាញអំពីបញ្ជីរីនាមបេតិកជនចំនួន126អ្នកដែលប្រឡងជាប់វិញ្ញាសាសរសេរលេខទី2សម្រាប់ការប្រឡងប្រចាំជ្រើសរើសសមន្ត្រីចាន់ខ្ពស់លេខទី12នៅក្នុងនោះចំនួនរដ្ឋបាលសាធារណៈចំនួនសេដ្ឋកិច្ចនិងហិរញ្ញវិទ្យានិងចំនួនតំណែងតំណ وق អន្តរជាតិសម្រាប់ការបើកការប្រឡងវិញ្ញាសាផ្សੂផ្ទោមាត់កាលពីថ្ងៃទី16ខែមករាកន្លងទៅនេះគឺត្រូវបានធ្វើឡើងក្រោមវត្តមានឯកឧត្តមយុបណ្ណា រដ្ឋលេខាធិការប្រចាំការនៃក្រសួងមុខងារសាធារណៈនាយកសាឡាភូមិរដ្ឋបាលនៃជាប្រធានមណ្ឌលប្រឡងសម្រាប់ដំណើរការនៃការប្រឡងផងដែរมันក៏ពីការប្រឡងលើកមុនឡើយក្នុងការប្រឡងវិញ្ញាសាផ្សួរតមត់នេះក្រសួងមុខងារសាធារណៈនិងសាឡាភូមិរដ្ឋបាលបានយកចិត្តទុកដាក់យ៉ាងម៉ត់ចត់និងត្រឹមត្រូវបំផុតក្នុងនោះមានការចូលរួមពីអង្គភាពប្រជាអំពើពោរលួយនិងប្រធានអនុប្រធានសមាជិកសមាជិកានៃអនុគណៈកម្មការនីតិ សម្រាប់ការប្រឡងប្រចាំជ្រើសសះមន្ត្រីចន់ខ្ពស់លេខ12នៃសាលាភូមិមន្តរដ្ឋបាលមកពីกระทรวงស្ថាប័នពាក់ព័ន្ធនិងមកពីបណ្ដាសាកលវិទ្យាល័យនានាផងដែរ